ជាផ្លូវមិនស្លាប់អធិប្បាយជាការប៉ុណ្ណាសេចក្តីមិនប្រមាទជាផ្លូវមិនស្លាប់ព្រោះការប្រមាទនោះវាលំវានំលំយើងទៅរកផ្លូវលងងផ្លូវស្លាប់មុខយើងប្រព្រឹត្តអ្វីមួយយើងប្រមាថមើលដោយយកចិត្តទុកដាក់នឹងការធ្វើវាឧទាហរណ៍ប្រមាថមើលលាយដោយគិតថាការសិក្សាជីវការងាយស្រួលនិងមិនសំខាន់នោះវានឹងនាំឲ្យយើងឈួរទៅរកសេចក្តីស្លាប់សរុបសេចក្តីអបមាទោអមតាំងបតាំងសេចក្តីមិនប្រមាថជាផ្លូវមិនស្លាប់ព្រោះសេចក្តីមិនប្រមាថនាំមកព្រោះបើនៅសេចក្តីសុខសេចក្តីសុខសេចក្តីចម្រើនអបតតតេឡៃមួយ